ខ្សែការពារកំពូល3រូបស្ថិតនៅក្នុងបេក្ខភាពទាំង10ប្រជែងពាន Golden Food ឆ្នាំ2020Golden Food Award គឺជាពានរង្វាន់ដែលបង្កើតឡើងកាលពីឆ្នាំ2013ប្រគល់ជូនដល់កីឡាករអាយុលើ28ឆ្នាំដែលអាចទទួលបានជោគជ័យខ្ពស់ក្នុងឆ្នាំនីមួយៗមិនថាតើការឈ្នះពានបុគ្គលនិងជាមួយក្លឹបសម្រាប់ការបោះឆ្នោតគឺធ្វើឡើងក្រោមការជ្រើសរើសរបស់ស្ថាប័នព័ត៌មានអន្តរជាតិទូទាំងសកលលោកដែលត្រូវវាយតម្លៃនៅភាពជោគជ័យរបស់កីឡាករអាយុច្រើនជាង28ឆ្នាំនិងកំពុងបន្តអាជីពទល់សប្តាហ៍ថ្ងៃកាលពីឆ្នាំ2019ពាននេះធ្លាក់ដល់ដៃលូកាម៉ូឌ្រីករបស់ក្លឹបរៀលម៉ាឌ្រីនដោយឡែកសម្រាប់ក្នុងឆ្នាំ2020បេក្ខភាពទាំង10រូបក៏ត្រូវបានគេប្រកាសជាផ្លូវការហើយក្នុងនោះមានដូចជាខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូលីយ៉ូណែលមេស៊ីរ៉ូបឺតលីវែនដូស្គីសឺជីអូអាគូរ៉ូមូហាម៉ាត់សាឡាណេម៉ាខ្សែបំរើអាធូរ៉ូវីដាល់ខ្សែការពារសឺជីអូរ៉ាម៉ូជេរ៉ាតពីកើនឹង GOGO Chelani ប៉េបអនចិត្តលេងចង់គ្រប់ឲ្យតម្លៃក្លឹបអាសេណលដោយសាររឿងមួយនេះអ្នកចាត់ការក្លឹបលោកប៉េបកាឌីយូឡាបាននិយាយចំចំកាលពីពេលកន្លងទៅនេះថាលោកមានការគ្រប់ជាធម្មតាសម្រាប់គូប្រកួតប្រជែងអាសេណលអំឡុងពេលប្រកួតប៉ុន្តែបើនិយាយសាច់ក្រៅទីលានលោកមិនអោយតម្លៃនោះទេអាសេណលក៏ទើបតែផ្ដួល Manchester City ចុងសប្ដាហ៍កន្លងទៅហើយចាប់បានឱកាសឡើងទៅកាន់វគ្គផ្ដាច់ព្រ័ត្រ Farkham ទល់នឹងតោឃ្យូ Chelsea Michael Arteta ក៏ធ្លាប់ជាអតីតជំនួយការរបស់លោក Pep Guardiola ហើយបានដឹកនាំឲ្យអាសេណលទទួលបានផ្លែផ្កាច្រើនគួរសមនាចុងក្រោយនេះការបញ្ជាក់ពីលោកប៉េបកាឌីយូឡាឯណោះវិញបាននិយាយថាគូប្រជែងរមែងតែទទួលបានការគោរពឲ្យតម្លៃពីខ្ញុំខ្លាំងណាស់ហើយសម្រាប់អាសេណលក៏ទទួលបានដូចគ្នាដោយលើទីលានច្រើនតែខាងក្រៅទីលានគឺអត់ទេថ្មីត្បិតបើសម័យខ្លួនមិនបញ្ជាក់ពីហេតុផលច្បាស់លាស់ប៉ុន្តែបើយោងតាមរបាយការណ៍ពី The Telegraph ធ្លាប់បានចុះផ្សាយថាអាចមានភាពផ្សារភ្ជាប់គ្នាដោយ Arsenal គឺជាក្លឹបមួយក្នុងចំណោមក្លឹប Premier League ទាំង8ដែលបានដាក់លិខិតប្រឆាំងនឹងការអូសបន្លាយការកាត់ក្តី Manchester City ពាក់ព័ន្ធនឹងការកាត់ឈ្មោះចេញពី UCL រយៈពេល2ឆ្នាំយ៉ាងណាមិញក្រុមរបស់លោក Pep Guardiola នៅតែទទួលបានជោគជ័យលើការតវ៉ាជាមួយ UEFA ដដែលពោលនាឆ្នាំប្រកួតបន្ទាប់Manchester City នៅតែមានឈ្មោះស្របពេលដែល Arsenal អាចបានត្រឹមលេងនៅ UEL តែប៉ុណ្ណោះអូឡេបានខ្សែប្រាប់ Woodward អំពីពេលវេលាដែលគួរនាំយក Sancho ចូលក្លឹបហើយទន្ទឹមនឹងទីផ្សារដោះដូរកីឡាករកាន់តែជិតបើកដំណើរការចចាំអារាមពាក់ព័ន្ធទៅនឹងការផ្ទេរចេញចូលកីឡាករជាច្រើនក៏បន្តក្តៅកគុកឡើងព្រមគ្នាពាក់ព័ន្ធនឹងរឿងរ៉ាវចាដិនសែនជោជាប្រធានបទដែលមានប្រិយមិត្តជាច្រើនឧស្សាហ៍ជជែកវែកញែកហើយថ្មីៗនេះតាមប្រភព Daily Star ក៏បានចុះផ្សាយថាអ្នកចាត់ការលោកអ៊ូលេគូណាបានប្រាប់ទៅប្រធានក្លឹប Woodward ថាគួរចុះហត្ថលេខាយកសែនជោចូលក្លឹបយ៉ាងយូរត្រឹមខែសីហាហេតុផលដែលចង់បានកីឡាករតម្លៃខ្ទង់120លានផោននៅខែក្រោយក៏ដោយសារចង់មានឱកាសឲ្យសែនជោបានចូលរួមការប្រកួតត្រៀមបើករដូវកាលញឹកញាប់ជាមួយក្លឹបក្នុងគោលដៅសិក្សាឲ្យច្បាស់លាស់ពីគ្នាមុនត្រៀមដល់ការចាប់ផ្ដើមរដូវកាលថ្មីគួរបញ្ជាក់ថាសែនជោរដូវកាល 2019-2020 ក៏ចូលរួមយ៉ាងសកម្មជាមួយដតម៉ាន់ផងដែរដែលរកបាន20គ្រាប់និង AC 20លើកនាមជាយុវជនលេចធ្លោខ្លាំងបំផុតមួយនៅតំបន់អឺរ៉ុប
Juventus កំពុងជួបតាក់ទងជាមួយអតីតគ្រូបង្វឹកកំពូលម្នាក់មកជំនួសតំណែងរបស់លោក Sarri នារដូវកាលក្រោយក្លឹបសែបង្កង Juventus កំពុងពិចារណាលើស្ថានភាពលើអ្នកចាត់ការក្រុមបច្ចុប្បន្នរបស់គេដោយបានត្រៀមខ្លួនរួចជាស្រេចដើម្បីស្វែងរកអ្នកមកជំនួសជាមួយនឹងអតីតគ្រូបង្វឹកក្រុម Tottenham Hotspur នោះគឺលោក Mauricio Pochettino គួរបញ្ជាក់ផងដែរថាអ្នកចាត់ការទូទៅបច្ចុប្បន្នលោក Mauricio Sarri នៅតែស្ថិតក្នុងសម្ពាធបើទោះបីជាគាត់អាចដឹកនាំក្រុម Serie A មួយនេះដើម្បីត្រៀមខ្លួនខ្លាចជាជើងឯកលីកម្ដងទៀតក៏ដោយហើយឥឡូវនេះបើយោងតាមរបាយការណ៍ពីឡាស្តេមប៉ាបានអះអាងថាក្រុម Juventus បានចាប់ផ្ដើមបង្កើតទំនាក់ទំនងក្រៅផ្លូវការជាបន្តបន្ទាប់ជាមួយអ្នកគ្រប់គ្រងល្អៗមួយចំនួនលើពិភពលោកនេះមិនតែប៉ុណ្ណោះវាត្រូវបានគេយល់ទៀតថាក្រុម Juventus កំពុងមានទំនាក់ទំនងផ្ទាល់ជាមួយអ្នកតំណាងម្នាក់ដែលមានភាពជិតស្និទ្ធនឹងគ្រូបង្វឹកលោក Pochettino ខណៈពួកគេកំពុងចង់រកអ្នកមកជំនួសតំណែងរបស់លោក Sarri នៅរដូវកាលក្រោយនេះលើសពីនេះលោក Pochettino ត្រូវបានគេនិយាយថាគាត់បានបើកចំហចំពោះលទ្ធភាពក្នុងការផ្លាស់ប្ដូរទៅកាន់ក្របខ័ណ្ឌ Serie A ជាមួយនឹងគោលបំណងដើម្បីដឹកនាំក្លឹបដែលមានកម្រិតខ្ពស់ដូចជា Juventus ជាដើមChelsea ដាក់សំណើតេជិតកីឡាករគោលដៅរបស់ខ្លួនមួយរូបនេះគឺជារឿងដ៏គួរឲ្យសប្បាយចិត្តមួយសម្រាប់ក្រុមម្ចាស់ដី Stamford Bridge ក៏ដូចជាអ្នកគ្រប់គ្រងផងដែរដែលតារាឆ្នើមវ័យក្មេងរូបនេះព្រមព្រៀងសំណើរបស់ Chelsea ក៏ព្រោះតែកន្លងមកគូប្រជែងដែលចង់បានរូបគេសិតសឹងតែជាកំពូលក្រុមយក្សដូចជាក្រុម Real Madrid, Manchester United, Barcelona និង Liverpool ជាដើមតែរូបគេប្រាថ្នាចង់មកលេងជាមួយតោឃីវតែប៉ុណ្ណោះយោងទៅតាមសារព័ត៌មាន Win Sport TV បានបញ្ជាក់ថាក្រុម Chelsea និងក្រុមអាណាព្យាបាល Bayer Leverkusen បានយល់ព្រមចុះកិច្ចកុងត្រាដែលមានតម្លៃ85លានអឺរ៉ូជាមួយនឹងប្រាក់ឧបត្ថម្ភបន្ថែមផ្សេងទៀតប្រមាណ15លានអឺរ៉ូបន្ថែមទៀតសម្រាប់តារាឆ្នើមមួយរូបនេះគូបញ្ជាក់ថាកាយ Harvard រកបាន12គ្រាប់និង AC 6លើកសម្រាប់ការបង្ហាញខ្លួនសរុប30ប្រគួននៅលីកកំពូលអាល្លឺម៉ង់ Bundesliga សម្រាប់រដូវកាល 2019-2020 អេត Madrid ដាក់ចេញតម្លៃញាក់សាច់មួយសម្រាប់ Oblak បើ Chelsea ចង់ចុះហត្ថលេខានៅរដូវក្តៅនេះយោងតាមសេចក្តីរាយការណ៍ថ្មីចុងក្រោយមួយនិយាយថាក្រុម Atletico Madrid នឹងមិនទទួលយកការផ្តល់ជូនណាមួយដែលមានតម្លៃទាបជាង110លានផោនសម្រាប់ជែមអូប្លែកនោះទេគូបញ្ជាក់ថាគ្រូបង្វឹកលោក Frank Lampard បានដាក់ឈ្មោះអ្នកចាំទីសញ្ជាតិស្លូវ៉ានីរូបនេះជាអធិភាពកំពូលមួយនៅរដូវក្តៅនេះបន្ទាប់ពីក្រុមរបស់លោកអាចចុះហត្ថលេខាលើខ្សែប្រយុទ្ធឆ្នាំរបស់ក្រុម RB Leipzig គឺកីឡាករ Timo Werner និងខ្សែប្រយុទ្ធ Hakim Ziyech របស់ក្លឹប Ajax ហើយយ៉ាងណាមិញក្រុមតោឃីវមានបំណងផ្តល់ជូនទឹកប្រាក់ចំនួន90លានផោនបូករួមទាំងកីឡាករ Kepa, Ari Sabalaka ដើម្បីទទួលបានកិច្ចព្រមព្រៀងសម្រាប់កីឡាករ Oblak ប៉ុន្តែទោះជាយ៉ាងណាឌីកូសាំវ័នមិនចង់លក់កីឡាករអ្នកចាំទីរូបនេះចេញនោះទេខណៈក្រុមអាត្លេទីកូកំពុងពិចារណាដាក់តម្លៃខ្លួនខ្ពស់មួយសម្រាប់កីឡាករវ័យ27ឆ្នាំរូបនេះជាក់ស្ដែងអូប្លែកទើបតែបានចុះកុងត្រារយៈពេល4ឆ្នាំបន្ថែមកាលពី12ខែមុនហើយក្រុមអាត្លេទីកូកំពុងបង្កើនតម្លៃខ្លួនប្រមាណ110លានផោនប៉ុន្តែគេនៅមិនទាន់ច្បាស់ទេថាតើអូប្លែកនឹងចាប់អារម្មណ៍ក្នុងការផ្លាស់ប្ដូរទៅលេងនៅក្របខ័ណ្ឌព្រីមៀរលីកឬយ៉ាងណានោះទេ